បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូរបស់ Cam Car 168ណែនាំឡានមួយគ្រឿងទៀតស្អាតមែនទែនបងប្អូនជូនសម្រាប់បងប្អូនដែលកំពុងតែស្វែងរកឡានសម្រាប់ដឹកអីវ៉ាន់ដែលជាប្រភេទឡាន Pick up បងប្អូនណា Nissan Frontier ហ៎ Nissan Frontier 03បងប្អូនឡាននឹងគឺម្ចាស់គេចង់លក់វិញដោយសារតែមិនសូវជីណាគឺក្របទុករហូតឡានហ្នឹងណាជីតិចតួចមែនតែនឡានហ្នឹងដល់ពេលអញ្ចឹងម្ចាស់គេសុំលក់ចង់លក់វិញតម្លៃទូថ្លៃមែនតែនបងប្អូនណាបងប្អូនមើលតែកង់ឃើញគ្មានតន់សឹកអីមិនតិចទេឡានទុកចោលរហូតក្របទុកចោលអញ្ចឹងណាបងប្អូនអញ្ចឹងម្ចាស់គេលក់តែ8750ទេតម្លៃនៅចរចាគ្នាបានណានិយាយគ្នាបានទៀតទីតាំងឡានគឺនៅខាងកំពង់ស្ពឺបងប្អូននៅកំពង់ស្ពឺបើបងប្អូនពេញចិត្តបងប្អូនអាចសាកសួរព័ត៌មានបន្ថែមទៀតបានជាមួយនឹងម្ចាស់ឡានផ្ទាល់ណាឡានហ្នឹងទិញទៅគឺជិះតែម្ដងមិនចាំបាច់ធ្វើអីទៀតទេព្រោះឡានហ្នឹងវាមិនដែលបានចូលអាចជិះអីណាបងប្អូនណាហើយម្យ៉ាងវិញទៀតបើបងប្អូនពេលបងប្អូនទិញទៅគឺមិនមែនទិញពីអ្នកកក់ជេរទេគឺទិញពីម្ចាស់ឡានតែម្ដងបាទអញ្ចឹងលេខទូរស័ព្ទគឺមាននៅក្នុងខ្ទង់ description ហើយបងប្អូនអាចឆែករួមមើលបានបើបងប្អូនរមមិនឃើញទេមានឡានគេលក់ហើយអញ្ចឹងបងអូខេអញ្ចឹងខ្ញុំសូមណែនាំប៉ុណ្ណឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានចូលមកទស្សនាហើយសូមបងប្អូនជួយ like និង subscribe នៅ channel ដើម្បីទទួលបានព័ត៌មានទាក់ទងនឹងឡានលក់ប្រចាំថ្ងៃអរគុណជម្រាបលា